đầm bếp tôi ban Paramin thay thay chỉ phải chạm lúc này còn thì chú lại chú subscribe chú nhớ xin nhớ rút con đăng buổi chốt vì thảo You're listening to Radio Free Asia. The following program is in Khmer. Nǐ jī kāng bì tì sài bù qiú a zì sè réi. Nǐ jī kāng bì tì sài rú bā bù qiú a zì sè réi jiē piā sà khmài. Bù qiú a zì sè réi sōng sā kùm lùk nèn niēng tēng ó pì rát thiān nì Washington nèi sā rát Amrit. បាទប្រធានាទីវ៉ាស៊ីនតោនខ្ញុំបាទវ៉ែនសុកមេតសូមជម្រាបសួរលោកអ្នកនាងស្ដាប់អាស៊ីសេរីជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសុក្រ5រោចខែផលគុណឆ្នាំកលឯកសារពុទ្ធសករាជ2608ដែលត្រូវនឹងថ្ងៃទី13ខែមីនាគ្រិស្តសករាជ2020បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ សង្គមស៊ីវិលថាក្រសួងមហាផ្ទៃមិនបង្ហាញឆន្ទៈក្នុងការកែប្រែច្បាប់អង្គការសមាគមមិនមែនរដ្ឋាភិបាលតាមការស្នើសុំរបស់អ្នកពាក់ព័ន្ធឡើយក្រសួងសុខាភិបាលកម្ពុជារកឃើញអ្នកដំណើរជនជាតិអង់គ្លេស២នាក់បន្ថែមទៀតផ្ទុកជំងឺកូវីដ-19មន្ត្រីនាំពាក្យក្រសួងយុតិធធម៌ថាអ្នកបកប្រែធ្វើឲ្យមន្ត្រីទូតអាមេរិកយល់ខុសជុំវិញសំណុំរឿងលោកកឹមសុខា លោកសំរងស៊ីរិះគន់ការអួតអាងរបស់លោកហ៊ុនសែនដែលថាត្រៀមថវិកាដើម្បីទប់ស្កាត់វិបត្តិកូវីដ-19នឹងការបាត់EBA នោះគឺជាសារនយោបាយបែបប្រជាពិធដ្ឋរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទវ៉ែនសុកមេតសូមជូនព័ត៌មានពីស្ដាបាទលោកនៅនឹងជាទីមេត្រីមន្ត្រីសង្គមស៊ីវិលថាភាគីក្រសួងមហាផ្ទៃបានបង្ហាញឆន្ទៈជាងមុនបន្តិចក្នុងការចង់កែប្រែច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋា
ានភាពខ្វែងគំនិតគ្នាដោយសារតែអង្គការខ្លះបញ្ចេញមតិគាំទ្រការលើកឡើងរបស់ភាគីខាងរដ្ឋាភិបាលបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកហេងរស្មីរាយការណ៍ព័ត៌មាននេះអ្នកសម្របសម្រួលផ្នែកអង្គហេតុនិងតស៊ូមតិនៃអង្គការ Confrel លោកកនសវាងឲ្យដឹងថាលទ្ធផលនៃជំនួបកិច្ចប្រជុំលើកទី5គឺសម្រេចបាន4មាត្រាបន្ថែមទៀតហើយក្រុមអង្គការសង្គមស៊ីវិលដែលបានដាក់អនុសាសន៍បានស្នើជាថ្មីទៀតឲ្យក្រសួងមហាផ្ទៃបង្ហាញរយៈពេលនិងរបៀបវារៈនៃដំណាក់កាលកិច្ចប្រជុំនីមួយៗលោកកនសវាងបន្តថាភាគីក្រសួងបានអះអាងថាខ្លួនគ្រាន់តែជាអ្នកសម្របសម្រួលទទួលសំណើរបស់អង្គការសង្គមស៊ីវិលតែប៉ុណ្ណោះគ្មានសិទ្ធិសម្រេចនោះទេតែនឹងដាក់សំណើនេះបន្តទៅរដ្ឋាភិបាលទោះជាយ៉ាងណាលោកសង្កេតឃើញថាកិច្ចប្រជុំនេះភាគីដឹកនាំកិច្ចប្រជុំដែលតំណាងឲ្យក្រសួងមហាផ្ទៃបានបង្ហាញឆន្ទៈខ្លះថាលោកចង់សម្របសម្រួលឲ្យកិច្ចពិភាក្សានេះដំណើរការទៅមុខបានលឿនលោកបន្ថែមថាដំណើរការនេះនៅមានការខ្វែងគំនិតគ្នារវាងក្រុមអង្គការដែលបានដាក់សំណើនិងក្រុមអង្គការដែលមិនមានមតិស្របរដ្ឋាភិបាលឬក្រុមអង្គការមិនបានដាក់សំណើលោកថាក្រុមអង្គការខ្លះដែលមិនទាន់ដាក់សំណើទាំងនោះតែងតែចេញមុខជំទាស់និងសំណើឲ្យបើកទូលាយនៅសិទ្ធិសេរីភាពនៅក្នុងមាត្រាទាំងឡាយនៃច្បាប់ស្ដីពីអង្គការសមាគមមិនមែនរដ្ឋាភិបាលបាទចូលដើម្បីតាមក្នុងដំណើរអានេះគឺជួយបីដែលលោកលើកឡើងណាប៉ុន្តែអ្វីដែលយើងមើលឃើញមើលទៀតឃើញថាសង្គមស៊ីវិលដែលមិនបានដាក់ស្នើសុំអនុសាសន៍ហ្នឹងឃើញថានៅតែធ្វើវិធានការសម្រាប់ពួកយើងក្នុងការជជែកច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនេះមានភាពចម្រូងចម្រាសតាំងពីដំណាក់កាលតាក់តែងសេចក្តីព្រៀងមកម្លេះពោលគឺតាំងពីជាង10ឆ្នាំមុននៅឆ្នាំ2015លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យអនុម័តច្បាប់នេះចេញជាធរមានព្រោះលោកខឹងសម្បានិងចោទអង្គការសមាគមខ្លះថាមាននិន្នាការលំអៀងទៅរកបកប្រឆាំងក្រោយមកច្បាប់នេះបានចូលជាធរមានតែក្រុមអង្គការសមាគមនិងសហគមន៍ក្រៅរដ្ឋាភិបាលតែងតែជំទាស់ដែលហៅច្បាប់នេះថាជាច្បាប់រដ្ឋបတ်សិទ្ធិមនុស្សមិនស្របទៅតាមរដ្ឋធម្មនុញ្ញនិងច្បាប់អន្តរជាតិក្រុមអង្គការសមាគមនិងសហគមន៍ជាង100ស្ថាប័នបានចេញសេចក្តីថ្លែងការណ៍ទាមទារឲ្យរដ្ឋាភិបាលនិរាករឬលុបចោលច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនេះចោលកាលពីថ្ងៃទី10ខែកុម្ភៈក្រោយពីកិច្ចប្រជុំចំនួន4លើករួចទៅហើយជាមួយក្រសួងមហាផ្ទៃតែមិនទទួលបានលទ្ធផលជាវិជ្ជមានធ្វើឲ្យក្រុមអង្គការសមាគមចោទភាគីរដ្ឋាភិបាលថាខ្វះចន្ទៈក្នុងការធ្វើសំណើវិសោធនកម្មច្បាប់នេះ
ីថ្ងៃក្រោយមកនៅថ្ងៃទី12កុម្ភៈក្រសួងមហាផ្ទៃបានចេញសេចក្តីថ្លែងការណ៍ប្រតិកម្មវិញដោយទាត់ចោលចំពោះការលើកឡើងរបស់ក្រុមអង្គការសមាគមឬហៅការទាមទារឲ្យលុបចោលច្បាប់នេះថាពុំឆ្លុះបញ្ចាំងការពិតមួយសប្តាហ៍ក្រោយមកគឺនៅថ្ងៃទី19កុម្ភៈរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងប្រាប់ឲ្យគ្រប់ភាគីពាក់ព័ន្ធអត់ធ្មត់ព្យាយាមបន្តធ្វើការពិនិត្យពិភាក្សាបន្តទៀតដើម្បីកែប្រែច្បាប់នេះលោកសខេងអះអាងថារដ្ឋាភិបាលនៅតែមានឆន្ទៈក្នុងការធ្វើវិសោធនកម្មច្បាប់នេះឲ្យគ្រប់ភាគីទទួលយកបាននិងស្ថិតនៅក្រោមនីតិរដ្ឋនាយករងទទួលបន្ទុកសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសមត្ថថាអង្គការ Liga do មិនបញ្ជូនតំណែងទៅចូលរួមកិច្ចប្រជុំកែប្រែច្បាប់នេះឡើយដោយសារតែជំហរអង្គការ Liga do តាំងពីដើមមកមិនចង់ឲ្យមានច្បាប់អង្គការសមាគមនេះឡើយព្រោះថាជាការរឹតបន្តឹងសេរីភាពសង្គមស៊ីវិលនេះក៏ដោយយើងមើលទៅអត់មានអីដែលយើងប្រាប់ដូរទេព្រោះការពីមុនរ៉ែងរូហ្នឹងក៏យើងមានដល់ជាកម្មតាយើងមានលើជាបទពិធីតកតងនឹងត្រាណាខ្លះដែលមានបញ្ហាដែលសូមកំឲ្យមានច្បាប់នឹងតាមពីដើមមកហើយនឹងមានត្រាណាមានត្រាណាដែលជួបបញ្ហាហ្នឹងយើងមានធ្វើវិធីមួយតាមពីដើមមករួចហើយអញ្ចឹងការចេញមកដល់ឥឡូវនេះវាអត់មានអីផ្លាយពីអ្វីដែលនេះក៏ដោយបានចំណែកអ្នកនាំពាក្យសមាគមសិទ្ធិមនុស្សអាត6លោកសង្សានករណាវិញថាសមាគមលើកស្ទួយសិទ្ធិមនុស្សមួយនេះនៅតែរក្សាជំហរឲ្យលុបចោលឬនិរទេសកច្បាប់នេះដែរលោកថាដោយមូលហេតុថាសមាគមអាត6មិនអាចតស៊ូមតិជាមួយរដ្ឋាភិបាលនិងសភាឲ្យលុបចោលច្បាប់នេះចោលបានទើបសមាគមនេះចូលរួមកិច្ចប្រជុំដោយរំពឹងថាច្បាប់នេះនឹងកែប្រែឲ្យបើកសេរីភាពដល់សង្គមស៊ីវិលទូលំទូលាយជាងនេះស្របទៅតាមរដ្ឋធម្មនុញ្ញទោះជាយ៉ាងណាលោកសង្សានករណាមើលឃើញថាតំណាងភិគីក្រសួងមហាផ្ទៃក៏បង្ហាញឆន្ទៈល្អជាងមុនក្នុងការជំរុញកិច្ចដំណើរការកិច្ចប្រជុំនេះឲ្យបានរលូនជាងមុនផងដែរតែតំណាងក្រសួងបានរំលឹកថាកិច្ចប្រជុំនេះគឺនៅមានកម្រិតបច្ចេកទេសរួមមតិនៅក្នុងកិច្ចប្រជុំនិងបញ្ជូនទៅអន្តរក្រសួងរហូតដល់រដ្ឋសភាក្រសួងលោកបង្ហាញនៅឆន្ទៈប៉ុន្តែលោកបង្ហាញហើយថាតេវិធីហ្នឹងវាមានភាពស្មុគស្មាញដោយមិនមែនត្រឹមតែក្រសួងទេព្រោះការទៅចែកពេលនេះគឺការទៅចែកក្នុងកម្រិតបច្ចេកទេសចឹងនៅពេលដែលបញ្ចប់នៅកម្រិតបច្ចេកទេសលោកត្រូវតែធ្វើសេចក្តីព្រៀងបញ្ចប់មួយហើយបញ្ជូនទៅអន្តរក្រសួងដែលពាក់ព័ន្ធមួយចំនួនដើម្បីធ្វើការពិនិត្យក្រោយពីហ្នឹងគឺនឹងបញ្ជូនទៅទីស្តីការគណៈរដ្ឋមន្ត្រីអញ្ចឹងទៅអាហ្នឹងតាម process នៃវិសោធនកម្មច្បាប់ឬក៏បង្កើតច្បាប់ពីចាស់ដើមអញ្ចឹងណាអាស៊ីសេរីមិនអាចសុំការបញ្ជាក់ពីរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងាររដ្ឋាភិបាលដោះស្រាយសំណើនិងសំណូមពររបស់អង្គការសង្គមស៊ីវិលលោកប៊ុនហ៊ុនបានទេនៅថ្ងៃទី12ខែមីនាដោយទូរស័ព្ទរកគ្មានអ្នកទទួលនាយកប្រតិបត្តិនៃអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ទទួលបន្ទុកផ្នែកអាស៊ីលោក Brett Adam ធ្លាប់បានរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនថាបានបញ្ជាឲ្យអនុម័តច្បាប់នេះឡើងគឺដើម្បីបំបិតមាត់អង្គការសង្គមស៊ីវិលដែលហ៊ាននិយាយការពិតនៅកម្ពុជាខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងជាទីមេត្រីចំណែកឯរឿងកាត់ក្តីលោកកឹមសុខានេះវិញឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក Patrick Murphy បានចូលរួមតាមដានសវនាការកាត់ក្តីលើសំណុំរឿងលោកកឹមសុខាជាលើកដំបូងនៅថ្ងៃទី12មីនាក្រោយចេញពីសវនាការមន្ត្រីការទូតដ៏មានបទពិសោធន៍រូបនេះបានចេញមុខច្រានចោលការចាត់ប្រកាន់ដោយគ្មានមូលដ្ឋានរបស់អាជ្ញាធរកម្ពុជាដែលថាសហរដ្ឋអាមេរិកមានជាប់ពាក់ព័ន្ធក្នុងគម្រោងរបស់រឿងលោកកឹមសុខាបាទលោកសេកបណ្ឌិតរាយការណ៍អំពីរឿងនេះឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក Patrick Murphy ថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានថាសហរដ្ឋអាមេរិកមិនពេញចិត្តឡើយចំពោះការប្រឌិតរឿងថាសហរដ្ឋអាមេរិកបានខុបខិតជាមួយលោកកឹមសុខាក្នុងសកម្មភាពដែលអាជ្ញាធរកម្ពុជាចោទថាជាការប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលលោកបញ្ជាក់ថាជំនួយរបស់សហរដ្ឋអាមេរិកមានតម្លាភាពនិងត្រូវបានផ្ដល់ឲ្យគ្រប់គណៈបកនយោបាយក្នុងនោះក៏រួមមានទាំងគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនផងដែរWe're very troubled to see that prosecutors have introduced into the courtroomយើងមានការរំខានចិត្តដែលខាងព្រះរាជអាជ្ញាលើកឡើងនៅរឿងប្រឌិតអំពីសហរដ្ឋអាមេរិកតាក់ទងនឹងការខុបខិតជាមួយលោកកឹមសុខាជាការពិតនោះគឺថាក្នុងពេលប៉ុន្មានទសវត្សរ៍មកនេះសហរដ្ឋអាមេរិកបានផ្តល់ជំនួយប្រមាណ$3,000,000ដល់កម្ពុជាក្នុងនោះរួមទាំងជំនួយប្រកបដោយដំណាភៀបដើម្បីពង្រឹងស្ថាប័ននិងគណៈបកនយោបាយស្របតាមរដ្ឋធម្មនុញ្ញរបស់កម្ពុជាកម្មវិធីរបស់យើងគឺសម្រាប់គ្រប់គណៈបកនយោបាយទាំងអស់
រួមទាំងគណៈបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចនិងស្ថាប័នជាច្រើនទៀតរបស់រដ្ឋាភិបាលផងដែរ political parties including the governing CPP party and many government institutions ចាប់តាំងពីចូលកាន់តំណែងផ្លូវការជាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាកាលពីខែតុលាឆ្នាំ2019នោះមកនេះគឺជាលើកទី1ហើយដែលលោក Patrick Murphy បានបញ្ចេញសារដាស់តឿននិងឆ្លើយតបចំពោះការចោទប្រកាន់របស់ក្រុមមេរៀកនាំរបបក្រុងភ្នំពេញដែលជាញឹកញាប់ត្រូវមន្ត្រីក្រៅបង្គាប់នាំគ្នាស្រែកបន្ទោតាមគ្នាថាសហរដ្ឋអាមេរិកគឺជាអ្នកនៅពីក្រោយខ្នងលោកកម្មសខាក្នុងផែនការបដិវត្តពណ៌លោក Patrick Murphyគូបញ្ជាក់ទៀតថាប្រធានគណៈបក្សសង្គ្រោះជាតិលោកកំសខាមានកេរ្តិ៍ឈ្មោះដែលសមនឹងទទួលបាននៅទូទាំងពិភពលោកថាជាជើងឯកខាងសិទ្ធិមនុស្សនិងសេរីភាពលោកអះអាងថាសហរដ្ឋអាមេរិកចង់ឃើញលោកកំសខាទទួលបានសិទ្ធិធ្វើនយោបាយពេញលេញឡើងវិញហើយក៏សង្ឃឹមដែរថាប្រជាពលរដ្ឋខ្មែរទាំងអស់អាចចូលរួមនៅក្នុងដំណើរការនយោបាយបានទោះយ៉ាងណាមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនបានប្រកាសទុកជាមុនហើយថាលោកកំសខាត្រូវតែមានទោសព្រោះមេបកប្រឆាំងរូបនេះដឹកនាំការតវ៉ាឲ្យមានការផ្លាស់ប្ដូររដ្ឋាភិបាលក្រោយការបោះឆ្នោតជាពិសេសលោកបានទម្លាក់កំហុសរឿងហិង្សានៅផ្លូវវែងស្រេងទៅលើក្រុមមេបកប្រឆាំងបើទោះបីជាសាស័យនៅកន្លែងកើតហេតុបានឃើញកងកម្លាំងចម្រុះរដ្ឋាភិបាលគឺជាអ្នកបានប្រើហិង្សាបង្ក្រាបទៅលើក្រុមបាតុករអហិង្សាជាមុននិងបន្ទាប់មកបានបាញ់ទៅលើក្រុមប្រជាពលរដ្ឋឲ្យស្លាប់នៅគ្រានោះក៏ដោយចុះអាមុតបោះឆ្នោតហើយឃោសនាដូរម្ដងហើយឃោសនាត្រូវហើយដូរម្ដងដូរអានឹងមុតបោះឆ្នោតតែក្រោយបោះឆ្នោតរួចហើយហើយមកទៀតដូរអានឹងស្អីផែនការព្រួររំលងចុងក្រោយតែថ្ងៃប្រាច់ប្រាត29ខែធ្នូឆ្នាំ2013អានឹងជាស្អីដែលជីវិតរបស់ពលនាំដល់មនុស្សស្លាប់និងរបួសនៅផ្លូវវែងស្រេងអានឹងជាស្អីគិតមិនឲ្យគេកាត់ទោសឲ្យស្អីតែតកាត់ហើយម្ដងនេះមិនមែនតពាំងផ្លុងទេប្រាប់ឲ្យហើយកន្លែងស្អីតើតាល់ក្រុមចេញគ្រប់ហើយគឺដាក់ហើយគឺបន្ទុកទេការប្រកាសបែបនេះរបស់លោកហ៊ុនសែនត្រូវបានអ្នកច្បាប់និងអ្នកការពារសិទ្ធិមនុស្សចាត់ទុកថាជាទង្វើខុសច្បាប់និងជាការរំលោភបំពានដល់ឯករាជ្យនៃអំណាចតុលាការដែលធ្វើឲ្យចៅក្រមភ័យខ្លាចមិនហ៊ានកាត់សេចក្តីតាមវិជ្ជាជីវៈឡើយឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក Patrick Murphy អះអាងថាសហរដ្ឋអាមេរិកកំពុងតាមដានសវនាការសំណុំរឿងលោកកំសខាយ៉ាងដិតដល់លោកសង្កត់ធ្ងន់លើដំណើរការការក្តីនេះថាជាបច្ច័យយ៉ាងសំខាន់សម្រាប់នីតិរដ្ឋភាពត្រឹមត្រូវតាមច្បាប់ហើយនិងទំនាក់ទំនងអន្តរជាតិរបស់កម្ពុជាជាមួយគ្នានេះលោកក៏បដិសេធចំពោះការចោទប្រកាន់របស់រដ្ឋាភិបាលដែលថាសហរដ្ឋអាមេរិកមានបំណងជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាដែរThe United States has never sought to interfere in Cambodia's governance. មិនដែលចង់ជ្រៀតជ្រែកអភិបាលកិច្ចរបស់កម្ពុជានោះទេហើយយើងគោរពយ៉ាងពេញលេញចំពោះឯករាជ្យនិងអធិបតេយ្យរបស់កម្ពុជាក៏ប៉ុន្តែទន្ទឹមនឹងនេះយើងគាំទ្រសេរីភាពបញ្ចេញមតិសង្គមស៊ីវិលដែលមានភាពសកម្មនិងការអត់ឱនដល់ទស្សនៈប្រឆាំងដែលជាធាតុផ្សំដ៏សំខាន់នៃលទ្ធិប្រជាធិបតេយ្យ Democracy anywhere in the world.អ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណារាមើលឃើញថាសហរដ្ឋអាមេរិកចាំបាច់ត្រូវតែតាមដានករណីលោកកំសខានិងថ្លែងការណ៍អំពីជំហររបស់ខ្លួនពីព្រោះរដ្ឋាភិបាលកម្ពុជាបានចោទអាមេរិកថាជាអ្នកនៅពីក្រោយខ្នងលោកកំសខាលោកថាដោយសារតែការចោទប្រកាន់បែបនេះហើយទើបបានជាទំនាក់ទំនងរវាងប្រទេសទាំងពីរហាក់មានភាពល្អកករដល់ពេលសពថ្ងៃនេះលោកបន្តថែមថាប្រសាសន៍របស់លោក Patrick Murphyសពបញ្ជាក់ឲ្យឃើញថាសហរដ្ឋអាមេរិកគ្មានជំនឿលើភ័ស្តុតាងដែលអាជ្ញាធរកម្ពុជាយកមកប្រើដើម្បីចោទលោកកំសខានិងចោទអាមេរិកថាមានជាប់ពាក់ព័ន្ធក្នុងរឿងនេះសហរដ្ឋអាមេរិកគេមានតំណែងរបស់គេតាមដានប្រហូតដូច្នេះដល់ពេលវេលាមួយដែលត្រូវគេធ្វើស្ទ្រីតតែងការដើម្បីបញ្ជាក់អំពីពីមិនពាក់ព័ន្ធហើយនឹងមិនជាជំពិនក្នុងរឿងសំគំនិតនេះទេគេចង់បង្ហាញអំពីសុខសន្តិនៅក្នុងការកសាងរបស់យើងពីទីកន្លែងសហរដ្ឋអាមេរិកឲ្យមកមានភាពប្រសើរហើយលោកអែមសវណ្ណារាពន្យល់ថាសហរដ្ឋអាមេរិកជាភាគីហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ដូច្នេះប្រទេសមហាអំណាចមួយនេះមានសិទ្ធិជំរុញឲ្យរដ្ឋាភិបាលកម្ពុជាអនុវត្តកាតព្វកិច្ចរបស់ខ្លួនស្របតាមកិច្ចព្រមព្រៀងនិងបទដ្ឋានអន្តរជាតិទាំងឡាយដែលកម្ពុជាបានទទួលស្គាល់
ជុំវិញការចោទប្រកាន់លើលោកកំសខានេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានពិនិត្យឃើញថាករណីនេះគឺជារឿងនយោបាយសុទ្ធសាធអង្គការអន្តរជាតិមួយនេះជំរុញឲ្យប្រទេសម្ចាស់ជំនួយនិងដៃគូពាណិជ្ជកម្មជាមួយនៅកម្ពុជាដាក់សម្ពាធរបបក្រុងភ្នំពេញឲ្យដោះលែងលោកកំសខានិងផ្ដល់សិទ្ធិសេរីភាពដល់មេបកប្រឆាំងរូបនេះវិញដោយឥតលក្ខខណ្ឌខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងជាទីមេត្រីតើតើនឹងរឿងកាត់ក្តីលោកកំសខានេះដែរមន្ត្រីនាំពាក្យក្រសួងយុត្តិធម៌បានដាក់មន្ទិលលើអ្នកបកប្រែថាធ្វើឲ្យមន្ត្រីទូតអាមេរិកយល់ខុសជុំវិញសំណុំរឿងលោកកំសខាមន្ត្រីរបបលោកហ៊ុនសែននិងមន្ត្រីតុលាការថ្លែងសារភ្លាមៗតបទៅនឹងចំហររបស់តំណាងទូតសហរដ្ឋអាមេរិកដែលរិះគន់ការជំនុំជម្រះក្តីរឿងលោកកំសខាពីបទក្បត់ជាតិនោះមន្ត្រីក្រសួងយុត្តិធម៌បន្ទោសអ្នកបកប្រែថាអាចបកមិនត្រូវចំណែកឯមន្ត្រីតុលាការថាខ្លួនមិនដែលចោទអាមេរិកនោះទេបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមុងណារ៉េតអំពីរឿងនេះមន្ត្រីនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនបានដាក់ការសង្ស័យទៅលើអ្នកបកប្រែថាធ្វើឲ្យតំណាងទូតអាមេរិកយល់ខុសរឿងជំរះក្តីករណីលោកកំសខានេះនៅក្នុងសារតាម Facebook កាលពីថ្ងៃទី12ខែមីនាលោកចិនម៉ាលីនថាអាចមានបញ្ហានៃការបកប្រែភាសាជូនលោកទូតនៅក្នុងពេលដែលសវនាការទើបនាំឲ្យមានការភាន់ច្រឡំដែលលោកអះអាងថាការពិតមិនដូចអ្វីដែលតំណាងទូតអាមេរិកលើកឡើងនោះទេប្រតិកម្មរបស់មន្ត្រីរដ្ឋាភិបាលរូបនេះធ្វើឡើងក្រោយឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក Patrick Murphy ចូលស្ដាប់សវនាការលោកកំសខាដោយផ្ទាល់កាលពីថ្ងៃទី12ខែមីនានោះនឹងបានកត់សម្គាល់ថាជំហរខាងព្រះអញ្ញាដែលភ្ជាប់សហរដ្ឋអាមេរិកថាជារដ្ឋបរទេសខុបខិតគ្នាជាមួយនឹងលោកកំសខាដើម្បីផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាបែបនេះគឺមិនត្រឹមតែប៉ះពាល់ដល់នីតិរដ្ឋនិងប្រព័ន្ធយុត្តិធម៌នៅកម្ពុជាតែប៉ុណ្ណោះទេគឺវាប៉ះពាល់ដល់ទំនាក់ទំនងល្អរវាងប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកនិងប្រទេសឯទៀតថែមទៀតផងប្រធានគណៈបក្សសង្គ្រោះជាតិលោកកំសខាត្រូវបានតឡាការចោទប្រកាន់ពីបទសន្តិទិដ្ឋភាពឬត្រូវរើគ្នាជាមួយនឹងរដ្ឋបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាមេធាវីតំណាងឲ្យរដ្ឋាភិបាលកម្ពុជាលោកគីតិចធ្លាប់បង្ហើបថាយ៉ាងហោចណាស់ក៏មានប្រទេសចំនួន9ដែររួមមានទាំងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបផងដែលសុទ្ធតែមានឈ្មោះនៅក្នុងឯកសារពាក់ព័ន្ធនឹងសំណុំរឿងនេះបើទោះបីជាលោកកំសខាត្រូវបានចោទប្រកាន់ថាត្រូវរើគ្នាជាមួយនឹងរដ្ឋបរទេសយ៉ាងណាក្តីក៏ខាងអ្នកណែនាំពាក្យនៃអាយកាអមសាលាដំបងរាជធានីភ្នំពេញឯណោះក៏បញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនកាលពីថ្ងៃទី12ខែមីនានោះដែរថាព្រះរាជអាជ្ញាមិនបានចោទប្រកាន់ប៉ះពាល់ទៅលើសហរដ្ឋអាមេរិកនោះទេនេះគឺជាលើកដំបូងហើយដែលទាំងមន្ត្រីរដ្ឋាភិបាលនិងខាងតុលាការចេញសេចក្តីថ្លែងការណ៍ព្រមគ្នាដោយបញ្ជាក់ចំហថារដ្ឋបរទេសដែលរងការចោទប្រកាន់ថាបានត្រូវរើគ្នាជាមួយនឹងលោកកំសខានោះគឺមិនមែនជាសហរដ្ឋអាមេរិកនោះទេកន្លងមករាល់ពេលដែលមន្ត្រីរដ្ឋាភិបាលសហរដ្ឋអាមេរិកថ្លែងសារណាមួយពាក់ព័ន្ធនឹងរឿងក្តីលោកកំសខានៅក្នុងតុលាការនេះមន្ត្រីរបបក្រុងភ្នំពេញតែងតែព្រមានបកទៅវិញដោយណែនាំនិងរំលឹកកុំឲ្យលូកដៃនៅក្នុងកិច្ចការផ្ទៃក្នុងរបស់កម្ពុជាឬកុំជ្រៀតជ្រែកកិច្ចការរបស់តុលាការជាដើមតែម្ដងនេះមន្ត្រីរបបក្រុងភ្នំពេញហាក់ដូចជាកាត់បន្ថយសារបែបនេះដោយជ្រើសរើសមកទម្លាក់កំហុសលើអ្នកបកប្រែនិងបកស្រាយច្បាប់ខ្មែរពន្យល់ជំនួសទៅវិញខ្ញុំបាទមួងណារ៉េតអាស៊ីសេរីប្រធានាទី Washington បាទលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងកំពុងស្ដាប់វិទ្យុអាស៊ីសេរីប្រធានាទី Washington សហរដ្ឋអាមេរិកលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនិងជាអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចរិះគន់ចំពោះការអួតអាងរបស់លោកហ៊ុនសែនដែលថាត្រៀមថវិការហូតទៅដល់2000លានដុល្លារដើម្បីទប់ស្កាត់វិបត្តិកូវីដ-19និងការបាត់បង់ EBA នោះថាគឺជាសារនយោបាយបែបប្រជាពិធដ្ឋបាទថាតើលោកសំរងស៊ីសំអាងលើអ្វីខ្លះដើម្បីគាំទ្រជំហររបស់លោកបាទសូមលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍របស់អាស៊ីសេរីជាមួយលោកសំរងស៊ីក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទសូមអរគុណបាទលោកអ្នកនាងជាទីមេត្រីចំណែកឯរឿងដាច់ដライមួយទៀតឯនេះវិញអ្នកខ្លំមើលសង្គមទាមទារឲ្យរបបក្រុងភ្នំពេញយកថវិកាដែលរឹបអូសបានពីអូក្រិតជនចំនួន7លានដុល្លារនៅទីក្រុងភ្នំពេញពីជនជាតិចិននិងជនជាតិកូរ៉េនោះយកមកបម្រើផលប្រយោជន៍ជាសាធារណៈដោយជាសាងសង់ស្ពានផ្លូវសាលារៀនដើម្បីជាប្រយោជន៍ដល់ពលរដ្ឋប្រើប្រាស់ចំណែកមន្ត្រីរដ្ឋាភិបាលថាថវិកាទាំងនោះស្ថិតក្នុងធនាគារជាតិនៅឡើយដោយរងចាំសេចក្តីសម្រេចពីតុលាការបាទលោកហេងរស្មីមានសេចក្តីរាយការណ៍មួយទៀតអំពីព័ត៌មាននេះ
ប្រធានអង្គការសម្ព័ន្ធករណីភាពសង្គមកម្ពុជាលោកសុនជ័យមានប្រសាសន៍ថាប្រសិនបើរដ្ឋាភិបាលយកថវិកាដែលរបអស់ពីអក្រិតជនយកមកប្រើប្រាស់ដើម្បីជាផលប្រយោជន៍សាធារណៈនោះវាគឺជាការល្អប្រសើរលោកលើកឡើងបែបនេះដោយសារតែប្រទេសកម្ពុជាបច្ចុប្បន្ននេះខ្វះខាតលើការអភិវឌ្ឍវិស័យសាធារណៈនិងទឹកស្អាតសម្រាប់ឲ្យសិស្សប្រើប្រាស់ជាដើមលុយនេះបើប្រើប្រាស់ឲ្យចំគោលដៅទៅវាគួរតែជាការប្រើប្រាស់សម្រាប់តម្រូវការអាទិភាពមួយចំនួនដែលមានភាពចាំបាច់របស់រដ្ឋអាចថាយកវាទៅធ្វើស្ពានធ្វើថ្នល់អាចយកទៅប្រើប្រាស់សម្រាប់កសាងហេដ្ឋារចនាសម្ព័ន្ធសាលារៀនបង្គន់អនាម័យអីឲ្យកូនសិស្សប្រើនៅតំបន់ជនបទដាច់ស្រយាលខ្ញុំគិតថាក៏វាមិនមានអីដែលអក្រក់ទេការលើកឡើងរបស់លោកសំជ័យនេះបានកើតមានឡើងក្រោយពីមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃបានថ្លែងប្រាប់ក្រុមអ្នកកសែតថាថាវិការដែលបានរឹបអូសពីអូក្រិតជនកំពុងស្ថិតនៅក្រោមការគ្រប់គ្រងរបស់ធនាគារជាតិកម្ពុជានៅឡើយលោកនាយឧត្តមសេនីយ៍គិតចន្ទរិទ្ធអគ្គនាយកនៃអគ្គនាយកដ្ឋាននគរបាលអន្តោប្រវេសន៍ធ្លាប់បានអះអាងថាអញ្ញាធមមានសមត្ថកិច្ចបានរឹបអូសលុយជាង7លានដុល្លារសហរដ្ឋអាមេរិកពីជនជាតិចិននិងកូរ៉េកាលពីឆ្នាំ2019នៅពលានយន្តហោះភ្នំពេញអន្តរជាតិនៅខេត្តសៀមរាបហើយបានយកទៅដំកល់ទុកនៅធនាគារជាតិនៃកម្ពុជាចំណែកអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រថ្លែងប្រាប់ក្រុមអ្នកកសែតនៅឯទីស្តីការគណៈរដ្ឋមន្ត្រីនៅថ្ងៃទី12ខែមីនាថារដ្ឋាភិបាលកម្ពុជាកំពុងរងចាំសេចក្តីសម្រេចពីតុលាការដើម្បីយកលុយជាង7លានដុល្លារសហរដ្ឋអាមេរិកដែលបានរឹបអូសពីអូក្រិតជនយកមកប្រើប្រាស់ជាលុយស្របច្បាប់វិញក៏ប៉ុន្តែលោកមិនបានបញ្ជាក់ថាតុលាការនឹងប្រកាសសារក្រមឲ្យប្រើប្រាស់ថវិកាទាំងនេះនៅពេលណានោះទេប្រាក់ស្ថិតនៅក្នុងការគ្រប់គ្រងរបស់ធនាគារជាតិយើងទេឥឡូវយើងរងចាំមើលនៅសាវនាការរបស់តុលាការលោកសម្រេចថាម៉េចយើងអនុវត្តបើសិនជាប្រាក់ទាំងអស់នេះថាទេជាប្រាក់ហិរញ្ញប្រធានជាប្រាក់ដែលខ្វៅរឹបអូសជាទ្រព្យសម្បត្តិរបស់ជាតិអានឹងគឺជាប្រាក់សវិញជាទ្រព្យសម្បត្តិរបស់យើងមានជាលួនទាំងអស់ដូចបានជម្រាបជូនក្នុងរបាយការណ៍មិញជាប្រមាណជា7លានដុល្លារសហរដ្ឋអាមេរិកអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍គឺលោកនាយឧត្តមសេនីយ៍គៀតចន្ទរិទ្ធបានថ្លែងនៅក្នុងសន្និបាតបូកសរុបលទ្ធផលឆ្នាំ2019និងទិសដៅការងារឆ្នាំ2020របស់អគ្គនាយកដ្ឋានអន្តរប្រវេសន៍កាលពីខែមករាឆ្នាំ2020ថាសមត្ថកិច្ចបានចាប់បានជនសង្ស័យ9នាក់ពាក់ព័ន្ធនឹងការនាំយកលុយគ្មានភាពច្បាស់លាស់ហើយបច្ចុប្បន្ននេះជនសង្ស័យទាំងនោះកំពុងឃុំខ្លួនបណ្ដោះអាសន្នដើម្បីរងចាំជំនុំជម្រះទោសពាក់ព័ន្ធនឹងការនាំចូលលុយខ្មៅឬលុយកខ្វក់ដែលជាប្រាក់បានមកដោយប្រភពមិនច្បាស់លាស់នាំចូលមកប្រទេសកម្ពុជាអ្នកខ្លុំមើលការលាងលុយកខ្វក់នៅទូទាំងពិភពលោកដែលមានឈ្មោះថាក្រុមការងារសកម្មភាពហិរញ្ញវត្ថុបានដាក់ចំណាត់ថ្នាក់ប្រទេសកម្ពុជានៅក្នុងបញ្ជីតាមដានរបស់ខ្លួនកាលពីចុងឆ្នាំ2019ដោយសារតែស្ថាប័នមួយនេះចាត់ទុកថាកម្ពុជានៅតែមានការព្រួយបារម្ភដោយករណីនេះអាចរងគ្រោះខ្លាំងចំពោះការលាងលុយកខ្វក់ក្រុមការងារសកម្មភាពហិរញ្ញវត្ថុបានដាក់ប្រទេសកម្ពុជានៅក្នុងបញ្ជីប្រភេទដែលត្រូវប្រកាសនៅក្នុងទីក្រុងប៉ារីសដោយទំនងជាកាត់បន្ថយលំហូរហិរញ្ញវត្ថុពីនិយោគនិងពាណិជ្ជកម្មអន្តរជាតិមកពីបរទេសទៅកាន់តំបន់អាស៊ីអាគ្នេយ៍ខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងជាទីមេត្រីចំណែកឯរឿងមេរោគកូវីដ-19នៅប្រទេសកម្ពុជានៅវិញក្រសួងសុខាភិបាលបានរកឃើញអ្នកឆ្លងជំងឺកូវីដ-19 ពីករណីបន្ថែមទៀតក្នុងចំណោមអ្នកដំណើរ60នាក់ដែលធ្វើដំណើរតាមនាវាទេសចរមួយគ្រឿងដែលមានឈ្មោះថា Viking Cruise Journey ដែលចាក់ចេញពីប្រទេសវៀតណាមហើយបានចូលចតនៅទីរួមខេត្តកំពង់ចាមចំណែកអ្នកជំងឺទាំងពីរនាក់នោះជាជនជាតិអង់គ្លេសនិងជាប្តីប្រពន្ធនឹងគ្នាសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលនៅថ្ងៃទី12មីនាឲ្យដឹងថាអ្នកជំងឺជាប្តីមានអាយុ73ឆ្នាំនិងប្រពន្ធអាយុ69ឆ្នាំការរកឃើញជំងឺរលាកផ្លូវដង្ហើម COVID-19 បន្ថែមទៀតនេះបន្ទាប់ពីក្រុមគ្រូពេទ្យបានយកសំណាក់វត្ថុវិភាគរបស់អ្នកដំណើរនៅលើនាវា Viking Cruise Journey ចំនួន59នាក់ទៅពិនិត្យនៅវិទ្យាស្ថាន Pasteur ហើយជាលទ្ធផលគេរកឃើញមានវិជ្ជមានមេរោគកូវីដ-19ថ្មី2អ្នកប្តីប្រពន្ធនេះបន្ថែមទៀតបច្ចុប្បន្នអ្នកជំងឺ2អ្នកប្តីប្រពន្ធត្រូវបានដាក់ឲ្យស្ថិតក្នុងបន្ទប់ដាច់ដោយឡែកក្នុងមន្ទីរពេទ្យបង្អែកខេត្តកំពង់ចាមដើម្បីតាមដានសុខភាពបន្តទៀតប្រធានមន្ទីរពេទ្យបង្អែកខេត្តកំពង់ចាមលោកវិជ្ជបណ្ឌិតកឹមសុភិរុន
ប្រាប់អាស៊ីសេរីយ៉ាងខ្លីថាអ្នកជំងឺទាំងពីរនាក់នៅមានសុខភាពធម្មតាហើយលោកមិនទាន់ទទួលបានព័ត៌មានឬការស្នើសុំឲ្យបញ្ជូនអ្នកជំងឺទាំងពីរទៅមន្ទីរពេទ្យក្រុងភ្នំពេញនៅឡើយទេស្ថានភាពគាត់ធម្មតាអត់មានរោគញ៉ាអីខ្លះទេហើយគាត់នៅកំពុងតែសម្រាប់នៅបន្ទប់ដាច់ដោយឡែកក្នុងទីតែខែមួយចាំសម្រាប់ការពារអញណាគិតមកដល់ពេលនេះអ្នកឆ្លងជំងឺ COVID-19 នៅលើនាវា Viking Cruise Journey សរុបចំនួន3អ្នកហើយសុទ្ធតែជាជនជាតិអង់គ្លេសស្ត្រីជនជាតិអង់គ្លេសដែលរកឃើញវិជ្ជមាន COVID-19 ដំបូងគេកាលពីថ្ងៃទី10មីនាគឺអាយុ65ឆ្នាំហើយកាលពីល្ងាចថ្ងៃទី11ខែមីនាក្រសួងសុខាភិបាលបានបញ្ជូនស្ត្រីម្នាក់នោះចេញពីមន្ទីរពេទ្យបងឯកខេត្តកំពង់ចាមទៅព្យាបាលនៅមន្ទីរពេទ្យឯកជនមួយនៅក្នុងក្រុងភ្នំពេញចំណែកពលរដ្ឋខ្មែរ2នាក់ដែលម្នាក់ជាស្ត្រីអ្នកបកប្រែនិងម្នាក់ជាអ្នករត់ម៉ូតូកង់3ធ្លាប់ដឹកស្ត្រីជនជាតិអង់គ្លេសរូបនោះជាលទ្ធផលធ្វើតេស្តរបស់ពួកគេបង្ហាញថាអវិជ្ជមានហើយគ្រូពេទ្យអនុញ្ញាតឲ្យទៅសម្រាកនៅផ្ទះប៉ុន្តែត្រូវអនុវត្តវិធានការតាមដានសុខភាពផ្ទាល់ខ្លួនអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យក្រសួងសុខាភិបាលលោកលីសវណ្ណនិងអ្នកស្រីអវ៉ាន់ឌិនបានទេដោយទូរស័ព្ទចូលពុំមានអ្នកទទួលនាវាទេសចរ Viking Cruise Journey ទុកភ្ញៀវទេសចរនិងបុគ្គលិកចំនួន60នាក់ដោយធ្វើដំណើរចេញពីទីក្រុងហូជីមិញកាលពីថ្ងៃទី5ខែមីនាហើយមកដល់រាជធានីភ្នំពេញនៅថ្ងៃទី7ខែមីនានឹងបានហោះទៅចូលចតនៅទីរមខេត្តកំពង់ចាមមន្ត្រីផ្នែកអង្កេតនៃសមាគមអាត6ប្រចាំខេត្តកំពង់ចាមនិងខេត្តត្បូងឃ្មុំលោកលេងសេងហានមានប្រសាសន៍ថាក្រោយពីអាជ្ញាធរជំនាញរកឃើញករណីឆ្លងជំងឺ COVID-19 នៅលើនាវាទេសចរបរទេសក្នុងខេត្តកំពង់ចាមជាបន្តបន្ទាប់គឺបានធ្វើឲ្យប្រជាពលរដ្ឋក្នុងខេត្តមួយនេះមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីសុខភាពលោកសង្កេតឃើញថាគ្រួសារនីមួយៗបាននាំគ្នាទិញស្បៀងអាហារស្តុកទុកដើម្បីជៀសវាងការទៅផ្សារញឹកញាប់និងកាត់បន្ថយហានិភ័យប៉ុន្តែពួកគេរអ៊ូរទាំថាទំនិញគ្រប់មុខឡើងថ្លៃហើយអាជ្ញាធរពុំបានយកចិត្តទុកដាក់ទប់ស្កាត់នោះទេទន្ទឹមនឹងគ្នានេះលោកជំរិញឲ្យអាជ្ញាធរពាក់ព័ន្ធសហការគ្នាដើម្បីផ្សព្វផ្សាយឲ្យបានទូលំទូលាយបន្ថែមទៀតដល់ប្រជាពលរដ្ឋអំពីគ្រោះថ្នាក់នៃជំងឺ COVID-19 នេះនិងរបៀបការពារសុខភាពដោយមិនអាចធ្វេសប្រហែសបានឡើយឥឡូវហ្នឹងក្នុងក្រុងក្នុងខេត្តអីគាត់បានជួយជ្រាបមកហើយតែនៅតាមមូលដ្ឋានដាក់តំបន់ដាច់ស្រយាលយើងបារម្ភគឺខ្លាចគាត់អត់ធ្វើអនាម័យខ្លួនឯងហើយបានល្អប្រសើរទៅតាមអ្វីដែលសួរសុខាភិបាលបានណែនាំអាហ្នឹងដែលយើងបារម្ភទី1ទី2កុមារតូចតូចនៅតាមសាលារៀនអីក៏ជាការបារម្ភដែរព្រោះជួនកាលបានណែនាំតាមសាលាតាមអីដល់លោកគ្រូអ្នកគ្រូហើយពេលក្មេងជួនកាលគាត់អត់សូវបានចាប់អារម្មណ៍ណាគិតថាខាងអប់រំអីយើងគួរតែបង្ហាត់បរៀនក្មេងៗហ្នឹងឲ្យចេះលៀងដៃលៀងអីមិនមុននឹងទៅសាលាឬក៏ចេញពីសាលាឬក៏ចេញពីបង្គន់ឬក៏គាត់ទៅប៉ះរបស់ស្អីផ្សេងទៀតមកដល់ពេលនេះនៅកម្ពុជាបានរកឃើញអ្នកឆ្លងជំងឺ COVID-19 5ករណីហើយក្នុងនោះមាន1ករណីកើតលើបុរសជនជាតិខ្មែរអាយុ38ឆ្នាំដែលកំពុងព្យាបាលក្នុងមន្ទីរពេទ្យបងឯកខេត្តសៀមរាបកាលពីថ្ងៃទី11ខែមីនាអង្គការសុខភាពពិភពលោកបានប្រកាសចាត់ទុកជំងឺ COVID-19ថាជាជំងឺរាតត្បាតសកលគិតត្រឹមថ្ងៃទី12ខែមីនាមានអ្នកឆ្លងជំងឺ COVID-19 នៅលើពិភពលោកសរុបឡើងដល់ជាង 126,000 នាក់រីឯអ្នកស្លាប់ក៏កើនឡើងជាង 4,600 នាក់បាទលោកអ្នកនាងជាទីមេត្រីនៅខេត្តសៀមរាបម្ដងវិញសាលាដំបងខេត្តសៀមរាបបានសម្រេចឃុំខ្លួនបុរសម្នាក់ដែលជាម្ចាស់ Facebook ឈ្មោះ Lonely គ្រួសាររីករាយក្នុងពន្ធនាគារបណ្ដោះអាសន្ននៅព្រឹកថ្ងៃទី12មីនាពាក់ព័ន្ធនឹងការបង្ហោះសាររិះគន់អំពីជំងឺ COVID-19 ចំណែកឯមន្ត្រីសង្គមស៊ីវិលធ្វើការងារផ្នែកសិទ្ធិមនុស្សយល់ថាវិធានការរបស់តុលាការនេះគឺជាការប៉ះពាល់ធ្ងន់ធ្ងរដល់ការសម្ដែងមតិរបស់ប្រជាពលរដ្ឋបាទលោកអូនភិបរាយការណ៍អំពីរឿងនេះចៅក្រមស៊ើបសួរអមសាលាដំបងខេត្តសៀមរាបលោកមួយសុភ័ក្រសម្រាប់ឲ្យឃុំខ្លួនបរោះឈ្មោះផុតធុណាហៅឡនលីអាយុ32ឆ្នាំរស់នៅសង្កាត់ស្លក្រាមក្រុងសៀមរាបពីបទខ្លែងព័ត៌មានប្រព្រឹត្តទៅនៅលើ Facebook កាលពីថ្ងៃទី10ខែមីនាកន្លងទៅនៅក្នុងដីការបង្គាប់ឲ្យឃុំខ្លួនលោកមួយសុភ័ក្របញ្ជាឲ្យសមត្ថកិច្ចនាំខ្លួនម្ចាស់ Facebook រូបនេះទៅដាក់ឃុំក្នុងពន្ធនាគារបណ្ដោះអាសន្ននៅព្រឹកថ្ងៃដដែលនេះការចាប់ខ្លួននេះ
Phở lái mắt tỏa bì Facebook chmô lòn lý, cổ xa rì rì, bàn bóng hóa xa thá, nơi bê nì, bạc Facebook khuyên tại bóng phá ôn phía trả ơn chê rõ thang ngày. Đại tùm nông chia sầm đào lờ lúc này dụ rọt mặt trầy hồn sáng, bì bố thamay mày nì, lúc hồn sáng bàn bó cà thà. Tòa tại thang ngày tì xàm sập khai công phía, tớp miên bố rọt khám ai cao chùm ngư COVID-19. Facebook đó đài nì, có ban xóa xe chê sợ đầy tiệt thá, nơi lẹ băng đo là tiệt, rưu mùi tục ai chùm ngư COVID-19, cát lưu mặt đai rồi bỏ nè anh. Từ bạp cả bật mẹn tế, hai bộ nè anh chạm mờ, bỏ sân bao chùm ngư plâu đoàn hào mùi ní, xlong đo bong bộn khu nhóm, cứ khu nhóm nâng mần ai nè anh rồi luôn lòi. Bỏ thiên phát này sớt bản nụ, nơi xa mà cùng ca bia sớt bản nụ ad hoc, lục ní sốc hà, miền bỏ xa thá. Tổ la ca mân cô na khung khu lôn nhạc bằng hoa xa bài bà ní, đặc phun tên nha kia lòi. Vì bố cả rần này ní, các lãng đời xa tại bà chìa bố rốt, bùi bà rộng khai chùm ngư COVID-19, cho lòng riêng tập bát khăn, thua ai bác bò đo là dụ chỉ vứt mân nụ bà nọ. Lúc bằng chạy thà, tổ la ca cua tay ọp rùm, đo nhạc bằng hoa xa ri cún, rương chùm ngư COVID-19 ní, ở chụp thua giả cam phép bài bà ní bằng to tiết, hay đo lên bộ kê ở miền sở rây phía bình. Bà bị phụ thà, cả bà này cả sắp xài phô đồ miên chỉ rơi rơi cả lo mắc và chưa phụ thật chứ. Lô cô mình sơ bàn vô chú bàm phì phành hào nâng đây. Hay đường lý vì ai cũng ao vì nẹ đầy miên phô đồ miên ấy để quạt xong xài nó quạt ai khai ra à đấy. Nông ca phô đồ miên phì mùi tơ mùi ná. Bà sân chìa ruột miên ca lưu cầm phu ca cho chất tục đạn nâng phành hà nâng tới quạt ai phô đồ miên xây xây dầm phì ca bằng ca nâng ca ca phì nây phành hà nâng bà to phía bàn này. Facebook xong ca rộng là cô bà khai xìm riêng. Tổ tù bằng tốc phần này xong tới sốc, luộc hút sốt thi, bàn chọc xài thá, chân xong xài rụp nì. Trở bàn tà la ca bình chôn tờ khung khuôn mà đo xón, nâu bôn tên nhiệt kia khẹt ní, nâu bất thang ngay tì đập bì mì nì. Chôm nay nâu khẹt gom bốt ai nâu huỳnh, nâu thang ngay tì đập bì mì nì đo đài ní đáy. Bồ lý nây át kì ca rà thà nà cô ba sọc gom bông trách, khung khuôn gom à rây mà nẹ chmô niêng dù mấy, ai dụ đập bôn chân nằm. Chia sơ sơ la chấn, hùa chiều, bẹp bò nâng ca bằng hoa xa thá, miền sơ sơ la hùa chiều, miền trong ngư COVID-19 trầm nôn 7 nét, nâng miền mà nụ xa lạp trầm nôn 7 nét nơi khăn ông khát cầm bột. Kể hạ tầm bò Facebook nông ca nà cô ba khát cầm bột chọc sai thà, bố lý bán đo lên của mà rầy rụp nì vĩnh, bán tòa bí bán ọp rùm nè nòm, nâng thơ cách xo này giá ai xông tù chia xa thì nà, ai chụp bằng hoa xa bẹp ní bán tòa tiệt. Các bí thang ngay thì đập môi khai mị nìa, tổ là ca không phân bình, bán bình chi ao xa mặt cách nòm khuôn lô côi xâm át, tớ không khuôn nơi bôn tình nhà kia rìa chật thi ni phân bình, hào cắt tha bê gì, rụi mọc hai đá, bán tỏ bí bò rõ ni bán bằng hoa Facebook rõ bọc luôn, nơi dây bẹp đưa đoàn thà, bò rọt khám ái của ô quân Việt Nam, đại rô khơi cả rằng này chôn chết cho bốn, tốc trong ngư COVID-19, bán tỏ bí bò rõ rụp ni chanh bí Campuchia. Lúc bằng tòa thá, bà Việt Nam mình bỏ cả tế, công ấy bỏ chí chân nơi tù tiàng bỏ tế, ớt đăng thà bỏ tế Campuchia, miên COVID-19 tế. Mình trái ông ca sắp đàn ú mưa khơi thà, tiàng này cứ chia ca sẵn đài mặt tế, rốt bọc bộ rọt, đài mặt bàn bà co ở miên tròn nà sông cúm, rư âm bơ hăng xa vầy lòi. Đài là nhà thố, cua trâm bắt đo ca ọp rũng, bỏ sân bà ca bằng chanh mặt tế nà mối, chú rô hút thôn thô. Bàn tay mình trái chập khung khuôn nụ tế, bỏ ca bằng chanh mặt tế, trở bàn ca bía đòi chú bạp. Nhóm ôn phiếp, à gì sẽ rấy, rê ca bí rọt thiên ni Washington. Bạn lô nền chí tì mệt trái, chấm nạy ai bỏ rọt khám à nơi trở bàn lực bề tì vi rầm lực khúc xâm rạch bà xong kết chôn nát đại cổng thơ nơi giá rõ đảm rích nơi trong sắp bà đàn ní trở bàn lục cháu từ vinh đòi xa tài ca rết tạp bát nơi chùm ngư COVID-19 bạt bì rọt thân ní Washington lúc muôn là rết miên sức đầy rê ca mùi tiết chùm bình bò rùm miên ní chạy á tì ca vọt bà bút thờ ràng xây nơi tì cổng Philadelphia rọt Pennsylvania bà đại chập bà khôn rọt mùn ní xâm đài bà tây sóc xa đài chìa bôn bệch đại trâu lục cháu tì viê xâm đài bà xong kri chuôn nạt nù tôi chìa dàng ní cái đây bà đại chập bà khôn miên thế ra đại ca bàn thèm thà ca đại trâu đại bà mình á chìa viên bàn ní cứ đại xa đại ca prui bà răm ẩm bì sóc khám à lập hiệp rà bò nạ châu ruộm tàng ớ đại trâu thu bộ đâm nà mộc chuộp chung khí nếp bì cụp tư tì nó không sở thàn lập hiệp đa chùm ngư rì lì lập đằng hàm COVID-19 hay vía có chết tuôn là thì mùi tiết đại dương trâu bằng hai trong phố phật tập bò đi sát trong phố chế chôn khám ai dương thà và sáng cua thầy dục chặt tục đạn khả năng sốc khám ai lập hiếp rồi bỏ
ពុទ្ធបរិស័ទរបស់ព្រះសង្ឃរបស់ប្រជាជនយើងដែលសម័យសម្ដេចព្រះសង្ឃរាជជួននាតនេះគឺលោកយកចិត្តទុកដាក់ណាស់អំពីប្រជាជនអំពីពុទ្ធបរិស័ទដូចជាការងារមនុស្សធម៌ឯជាដែរទិវាសម្ដេចព្រះសង្ឃរាជជួននាតនេះត្រូវបានពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកសម្រាប់ជាឯកច្ឆន្ទបង្កើតឲ្យមានឡើងជាផ្លូវការនៅក្នុងអង្គមហាសន្និបាតព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកលើកទី1កាលពីថ្ងៃទី4ខែឧសភាឆ
đại trời trăm thang ngay cầm nát rồi bỏ xâm đại bà xong kia chuồn nạt. Có bọn tờ nơi chân năm ní, đại xa tên tì viên xâm đại bà xong kia chuồn nạt. Mình trăm thang ngay xa ở tết, tư bố tì cạ xa mà cùng bà xong khám ai xa ở đàm rết. Xâm đại dọc thang ngay tì đập buôn nâng thang ngay tì đập ràm khai mì nê chân năm bì bọn mà phê nú, đâm bây thơ bì thi nê. Đại khuôn thơ nơ vật bà bút tờ ràng xây. Đại khuôn mình đã cho rùm tiàng bà xong, nâng cổ hoa rô hốt đào khtung quan rụp, bì khrup tư tì phong nù. Còn ta chỉ ác ở sau bì thi ní có trâu lục trào nơi chân năm nì huynh. Xâm đại bà xong kìa chuôn nát, cứ chi nạ bà ở xóa xa khmai mơ rụp. Lập bay lập bánh khăn ông âm lòng xa xa vọt tì mùi bòn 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 và chân anh cầm nu bàn bắn sỏi tóc ai côn trai khăm ai prapra ra hốt mà đào sập ngay nỉ. Sầm đại bà sang kia chuôn nát bàn chôl bẹt tì vùng cột cao bị khay tì mà phải pram khay cả nhà chân anh mới quan pram buồn rồi học sập pram buồn con ông bà chuôn nằm yếu bát sập pram mui bẹt vả xa ai cả xa tranh sai đào về chiết than phía xa chiết nơi rừng bờ đất sập phía campuchia bàn bắn chia thay sầm đại bà sang kia chuôn nát bàn bà sốt nơi ngay ăn kia tì đập mùi rối khay phò côn chân anh vọc cho xã bố tờ xã kỳ bí bọn bàm rồi mà phê bàm bí đã trở nên thang ngay tịt đập mùi khai mì nìa cứ xã kỳ mùi bọn bàm bày rồi phát sập bày. Sọc cầm nát rồi bà ổng cứ nợ phùm cầm riêng xong cắt ra ca có sọc quang phía xây khát cầm phong sư nâng miên mê đá cho mùa dụa bây đá cho mùa prom chuôn chế cả xe cò bà ổng miên bọn bà ổn bà cát chùm nuôn bí nẹ cứ rụ bà ổng nâng bà ổn bó cứ lộ ốc nhà môn trầy chuôn nột. Xong đại bà xong kỳ chuôn nát trong bàn riêng chế khai tập phía xa chết nó cứ bảo ông có bàn chế đăng nơ vị trí có phía xa bà lấy sang sạc rật. Đại cao nó, khôn ông rô viên cứ xa khai mới bòm bòm bùa rồi đọc. Khôn ông chậm nằm nẹ sạc xa phía xa bà lấy bảo ông miên bà kết sắp lập bây lập bàn thà chìa bà thê rạ môi ông. Miên phiếp sốt chậm niên nâng bù cài khang phía xa bà lấy nì. Mà giang tiết, bảo ông bàn riêng chế phía xa bà xinh tiết chứ tràn. Đại rô mi nếu rõ xa nà bà hoa tàng lai rà bà bà ổng, tàng phân này ở xa xa chết, nâng tàng phân này thoa khá đấy, rồi hôn mà đọc bà chạp bọn. Xa nà bà hoa tàng nuôn nơi tại bà đọc chua bà rộm tàng miên ca cao xa xa dàng cài lên, bì xâm nạ bút tà bò rì sát, bà chìa bà rọt đại chì khôn chạy khám ái, bì mùi chùm nuôn tờ mùi chùm nuôn. Đại hai thạc kì khơi xa nà bà hoa tàng ổn nút, cứ miên xa rạ xâm khăn nâng miên bà dọc nâng ca chui đọc ca sắc xa rà bà bù kê tàng phân lúc nâng phân thoa. ประชาชนคนรัฐมนี้ปัญไทม์ทักการบังการทีวีนิลังคือดับใบรุมลึกนึกดอลคนโนปการะระบบสำหรับประสังเกตชวนนัดได้บานช่วยเชื่อประโยชน์ดอลชันเลือดหลบดอลสังคมขมายการบังการทีวีนิลังคือนำไปเชื่อสมาร์ตได้มวยดังใดมาเตือนกลุ่มเล็กนู้นประสังกับโดยเฉพาะตัวบริษัทกับโดยเฉพาะเชื่อชวนขมายอย่างนั้นเอาไว้อยากจะตบหน้ามือเอาไว้แต่สำหรับประสังเกตชวนนัดหลบบานทุ่ย ไอ้ใบยังตัวสก๊อตเจสก๊อตฮะเจดำไล่มหาศาลจะเกิดหมดบักได้ทำใบยังหมดแต่เนี่ยเพียบทำใบยังจำร้านให้เนี่ยในศพยังเป็นตัวศพในนิ้วเป็นศาสนาบางเมื่อการศึกษาสอนตามประวัติสังคมขณะตามกษัตริย์เรื่องก็ตามกิจจตัวตัวขณะไปครั้งเนี่ยเข้าใจ เป็นอาสาสายยังเรื่องการดึกซอยยังอ่อยดำไล่ต้องวิ่งไอ้หนักบ้างเมื่ออาสาสายเจ็บเธอไอ้บุกไปในระบายยังจอกซอยเธอไอ้สารท่อสังคมระบายยังการไต่ลำบากกูไอ้เพย์กูไอ้ตับกระบำยังคลั่งจึงนี้แต่เตี้ยประชาชนรัฐมนีเมียนทะเลกาบรรทออธิวีนี่ประตูใบจะเตยอาคารชนะมนี่อย่างนาคดายก็ป้อนแต่ชนะกลายกลายหนึ่งเตยเพื่อต่อเตี้ย หนึ่งทัวดำไปเป็นเนื้อสมาร์ตได้ระบบประสองขมายหนึ่งตัวในตีในตามวัดอารามอ่อนเมียนเพียบเรื่องมอมหลังวิ่งโดยสมัยสำหรับประสองเครียดชวนนาได้ตัวในตีได้เตรียมเรื่องหลังวิ่งนี้รวมเมียนการโจรวมการเงี่ยสังคมการเงี่ยมนุษย์ท้ออาซอซะประไปนี้หนึ่งซับไซน์หนึ่งสันติเพียบจะตามใบประพฤติศาสนาเจดาม มันตายปนเนาะประชาชนรัฐมนีประชาธิษฐานหนึ่งท่อสู้มาเตะดำไปทัวอย่างนะอ่อยรัฐบาลกัมพูชีดักทั้งไงที่ดักมวยใครมีเนี่ยนี่
ជាទិវាសម្ដេចប្រសង្ឃរាជជួនណាតដោយដាក់ទៅក្នុងប្រតិទិននៃថ្ងៃឈប់សម្រាកបុណ្យជាតិមួយនឹងគេដែរខ្ញុំបាទមួងណារ៉េតអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងជាទីមេត្រីចំណែកឯរឿងទំនាស់ដីធ្លីរបស់ពលរដ្ឋឯនេះវិញសាលាដំបងរាជធានីភ្នំពេញបានចេញនៃការកោះហៅតំណាងពលរដ្ឋ10នាក់នៃសមាគមឡពីងដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុន KDC ឲ្យចូលខ្លួនបំភ្លឺដើម្បីចូលរួមនីតិវិធីត្រៀមសម្រាប់ការទាញហេតុផលលើបណ្ដឹងរបស់ពួកគេដែលប្តឹងសុំមកភាពកិច្ចព្រមព្រៀងកាលពីឆ្នាំ2009ជាមួយក្រុមហ៊ុនរបស់អ្នកស្រីជាខេងដែលជាភរិយារបស់លោកសុយសែមរស់នៅឃុំតាចេះស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងត្រូវចូលខ្លួនបំភ្លឺនៅរសៀលថ្ងៃទី30ខែមីនាដែលជាការកោះហៅលើកទី3ក្នុងនាមជាសហដើមចោត តំណាងពលរដ្ឋម្នាក់ក្នុងចំណោមដប់នាក់លោកស្រីអ៊ុំសុភីប្រាប់អាស៊ីសេរីនៅថ្ងៃទី12មីនាថាការកោះហៅពួកគាត់ច្រើនលើកច្រើនសារមកនេះតឡាការហាក់ចង់អស់បន្លាយសំណុំរឿងពួកគាត់ដោយមិនព្រមបើកសវនាការជំនុំជម្រះក្តីនោះទេលោកស្រីយល់ថាតឡាការហាក់មិនមានឆន្ទៈដោះស្រាយបណ្ដឹងឲ្យពួកគាត់ដែលជាពលរដ្ឋក្រីក្រឡើយតំណាងពលរដ្ឋរូបនេះស្នើឲ្យតឡាការក្រុងភ្នំពេញប្រើសិទ្ធិអំណាចរបស់ខ្លួន បង្កប់ឲ្យភៀកគីក្រុមហ៊ុនបង្ហាញកិច្ចព្រមព្រៀងនោះព្រោះថាមានតែក្រុមហ៊ុនរបស់អ្នកស្រីជាខេងទេដែលមានឯកសារពិតប្រាកដទាំងអស់ចំនួនដីធ្លីរវាងក្រុមហ៊ុន KDC របស់អ្នកស្រីជាខេងជាមួយអ្នកភូមិឡពីងបានអស់បន្លាយរយៈពេលជាង 13 ឆ្នាំមកហើយពលរដ្ឋថាភៀកគីក្រុមហ៊ុនបានប្រើគ្រប់វិធីសាស្ត្រក្នុងការដោះស្រាយបញ្ហាគឺប្រើទាំងទស្សនវិជ្ជាច្បាប់ការសម្របសម្រួលក្រៅប្រព័ន្ធតុលាការនិងពេលខ្លះ ក៏មានប្រើអំពើហិង្សាផងដែរកាលពីដើមខែកុម្ភៈឆ្នាំ2019តំណាងសហគមន៍ឡពីងបានដាក់ផុសតាងជូនតុលាការក្រុងភ្នំពេញក្រោយពីពួកគាត់បានរកឃើញកាសែតកោះសន្តិភាពដែលចុះផ្សាយកាលពីថ្ងៃទី18ខែកញ្ញាឆ្នាំ2009ប៉ុន្តែក្រឡាបញ្ជីប្រាប់អ្នកឡពីងថាឯកសារដែលដាក់ជូនតុលាការគឺពុំត្រឹមត្រូវតាមការចង់បានរបស់ចៅក្រមឡើយកិច្ចព្រមព្រៀងឬសំណងគោលនយោបាយដែលចុះផ្សាយក្នុងកាសែតក្នុងស្រុក កាលនោះសរសេរថាក្រុមហ៊ុន KDC បានផ្ដល់ថវិកាឲ្យតំណាងពលរដ្ឋម្នាក់ឈ្មោះរេតសីមាចំនួន 7,000 ដុល្លារសម្រាប់សំណងការឈូសឆាយផ្ទះសម្បែងនិងផលដំណាំហើយថវិកា 10,000 ដុល្លារផ្សេងទៀតជាថ្នូវនឹងការបញ្ឈប់សកម្មភាពចេញដើរតវ៉ារឿងដីធ្លីប្រឆាំងនឹងក្រុមហ៊ុន KDC ប៉ុន្តែខាងភៀកគីប្រជាពលរដ្ឋថាពួកគាត់មិនដែលទទួលបានទឹកប្រាក់ដោយការចុះផ្សាយនោះទេ សហគមន៍ឡពីងស្នើសុំចៅក្រមជំនុំជម្រះនៃសាលាដំបងរាជធានីភ្នំពេញឲ្យពន្យល់នីតិវិធីបើកសវនាការកាត់ក្តីលើបណ្ដឹងរបស់ពួកគាត់ដោយយុត្តិធម៌និងឲ្យបានឆាប់បំផុតបាទលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងកំពុងស្ដាប់វិទ្យុអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកលោកសំរៀងស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិនិងជាអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចរិះគន់ចំពោះការអួតអាងរបស់លោកហ៊ុ
ត្តិកូវីដ-19និងការបាត់បង់ EBA នោះថាគឺជាសារនយោបាយបែបប្រជាភិថុតបាទថាតើលោកសំរងស៊ីសំអាងលើអ្វីខ្លះដើម្បីគ្រប់គ្រងជំហររបស់លោកបាទសូមលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍របស់អាស៊ីសេរីជាមួយលោកសំរងស៊ីក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទសូមអរគុណអាស៊ីសេរីបាទលោកអ្នកនាងជាទីមេត្រីនៅឯរាជធានីភ្នំពេញឯនេះវិញរដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញបានជូនដំណឹងថាអ្នកដែលរស់នៅជាយរាជធានីភ្នំពេញអាចប្រឈមនឹងខ្វះទឹកស្អាតប្រើប្រាស់ក្នុងរដូវប្រាំងនេះដោយសារតម្រូវការប្រើប្រាស់ទឹកស្អាតសម្រាប់រាជធានីភ្នំពេញទាំងមូលលើសចំនួនការផ្គត់ផ្គង់រដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញឲ្យដឹងក្នុងសេចក្តីប្រកាសនៅថ្ងៃទី12មីនាថាបច្ចុប្បន្នក្រុងភ្នំពេញមានរោងចក្រផលិតទឹកស្អាតចំនួន4កន្លែងផលិតទឹកស្អាតបានជាមធ្យមប្រមាណ600,000ម៉ែត្រគីបក្នុងមួយថ្ងៃឯតម្រូវការទឹកប្រើប្រាស់ទឹកស្អាតវិញកើនឡើងប្រមាណ700,000ម៉ែត្រគីបក្នុងមួយថ្ងៃជាហេតុធ្វើឲ្យខ្វះទឹកស្អាតសម្រាប់ចែកចាយជាពិសេសគឺនៅតំបន់ជាយក្រុងភ្នំពេញក្នុងម៉ោងដែលមានតម្រូវការប្រើប្រាស់ទឹកខ្លាំងអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីអគ្គនាយករដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញលោកសឹមស៊ីថាបានទេនៅថ្ងៃទី12មីនាប៉ុន្តែក្នុងសេចក្តីប្រកាសបង្ហាញថាជាការឆ្លើយតបនឹងបញ្ហាខ្វះទឹកស្អាតប្រើប្រាស់នេះរដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញកំពុងសាងសង់រោងចក្រផលិតទឹកស្អាតមួយកន្លែងថ្មីទៀតនៅសង្កាត់បាក់ខែងហើយរំពឹងថារោងចក្រថ្មី
nâng ai đâm nào ca khăn ông chân nằm bì bôn mà phây bầy. Hay ai phá lật tật giá bằng thêm tiết, bàn chất buôn xa anh mẹt kíp khăn ông ngồi thường ngày. Rì ai đâm nó sẵn rãi trong bộ bánh hạ khóa tật giá bà bà nơi bê lý, cư rõ tật có tật xa vayat kê rong phân ông bình, ông bíu nê ai bó rõt nơi khăn ông rì thân ni phân ông bình. Nâng tì kê rong tật khám áo, trời chui xôn xóm xóm chạy tật giá khăn ông ca bà bà, đòi cùng bà bà tật giá bánh liêng xóm áp tế, cắt bằng thoi ca sẵn xuân cho bá, nâng liêng rốt dân chị đàm. Đảm bày tục tật xa át chạy rộng lệch đó là thay đổi chốn nơi chi rì thân íp nông bình. Bạn lô nền kỳ tìm mệt trấy, lúc xóm răng xì bật thiên sợi tì kỳ nạp bạc xong cổ chiệt, nâng chìa tay tạ rọt mặt trầy gà xung xe tật kết, bàn rì khôn trầm phu ca ốt áng rà bò lục hôn sàn. Đại thà triêm thà vị ca rà hốt tờ đó bì bòn liên đồ lá, đảm bày tục skat vi bạc cổ rà ná, nâng ca bạc bong EBA nút, thà cư ch bạn thật ta lúc xóm ràng xì dùm áng ở vầy khá, đảm bây gom trô chùm hờ rồi bỏ lúc nút. Bạn xôm lúc này nên sẽ đạp bật xâm phía rồi bỏ xì xảy ra cho mùi lúc xóm ràng xì chung vinh rừng nít đôi tổ tử. Bên thầm mây nít cứ dừng khơi xa chỉ trả ơn một bì khang kể nạp bạc bà chú chân Campuchia, bì khang bà mộc là thà bì bà. Ở lời này mình mến xa mà sắp tới cứ triêm bầm bay rồi, tức đó bì bọn liên đà lại. Nó, thà bì ca, dốc thà bì ca chết bê đã sẽ tới cách cầm phong tại chú bì bạc đời xa bà nhà hà ní. Vì chỉ rương đà chạy đài nguyên bà sân tập hiệp tế. Tức ọc kênh nếp bạc xâm quán thà lô khôn sáng gọt nị chí cứ ấp miên lẽ khả năng bị chi chế vẹn ở bây giờ là sao còn tài tài để chi lên sao chia co thàm chủng ngư covid tập của buôn đi mình ai cắt miên tê nơi của cây Campuchia rồi chết còn ấp miên cro ấy thế xếp tập và mang ngay trong khởi nhỉ khơi thàm chủng ngư nước mặt ao cây Campuchia xếp tập quạt sầm sầu về nước quạt để chi vơ tạo lấp tạo lân mà rơi bay sắp ao xa thà lỡ thở tiêm lại khả năng thở chậm nay lên chết chậm nay lên chưa con trai không bị say sai thật cách muốn lần kia sầm rách chậm nay lên và phân na chậm buôn và phân na kia krong tóc phân lộ không sáng con ban krong tóc tới từ cọ chưa luôn quan quạt tham mình ai miên tê chậm ngư nước nơi của tây Campuchia đó con thì miên thay chậm ngư nước mặt đó hai ban quạt tạt lóc tạt lăn quạt tranh tuôn lê tập pi ăn miên là na ai chưa đồ không sáng ta đây bà cho ai lớn nộp sát thanh nộp bảo ni cả là hai nộp đại bảo tháp bảo bạc cả âm pi kinh chấp tháp bảo bảo ni ta ban mua pi na đại ai đâm bà ban mua pi chảo bà vì phần lục con sáng này chỉ chảo quạt miên tại tua lên cái bạc quạt cứ cho lực chảo sập vì phần bờ dương mơ chống nuôn chống hung tháp bảo cả bài trai tháp bảo cả prapra chống nô rồi bảo rập từ chia prap chống nai xèn xèn dương đức khơi dồn khơi giảm chứ bạn tham mình ai tới rồi thế mình ai có một pi quan liên đô la thay tê tranh mò pi thạc vị ca chiết bài đăng tê miền đây tha lục hồn sáng quạt là dễ ấp đăng cái đấy thế để dễ ao chờ đuôi pi mọt Adam miền bắc sao hôm pi tha lui nắng ban mò pi chảo cho lui đại lục hồn sáng tha miền miền đào tơ sam sập tàu đại miền tầng lên từ nia kia chiết phong nơi cai bờ tây phong nu anh nung mình ai vô mà chui ấy nơi khung ca đặt toal mà kia nắng ban đại thế rứa Adam bà lui bầm rong ban đi kia túc đào bay túc tul ao nếp hiệp chuẩn chín pin chế cam kia mình ai vô mà chai prapra phải chăm thay anh chăng thế hai bên về đi là căn thể kiện mà đó đi nhưng khơi thà trả chấm nô là bao rát cứ căn thể cho thôi thay tiền vì pro vì say thông bấy đại tro trong sai tại cái vấn đề cam của chi miền vì say tê sẽ cho thì muối vì say cắt đê sẩm đê bằng vẹt chi phí hai vì say sẩm nong chi bấy vì say thông đi cùng công thể lệ cho khang nè tê sẽ cho cứ đại sa tại cả thầy khai vì chống ngư covid cứ chủng luôn tê sĩ cho chỉ bị xét tê sĩ cho bị sọc chân cứ lẹ chọc mẹ tên nơi sau tại đọc mà phê phía rồi đấy lẹ bạch sợ phía rồi nó cứ việc khăn mẹ tên cắt đê là chẳng này vì sai cắt đê là xa EBA kê tất bất biệt kịp xa xa phía ở rộp hóa quần tay ở lấy nè phía phía nè cứ việc ọt nguyên và thọ ở thiết đàn đôi chìa cả mắt đôi chìa lêu sai rút ấy nó bao bị sọc chân ở lấy nó ọt nguyên đấy vì vô rông chặn nơi sọc chân có kèm chân rông chặn nơi sọc máy có kèm hai sầm nong bây giờ này sầm nong phân vẹt tha ở vị địa dục chân mọc sang xong ấy sầm bóng nè sẹp cả lấy chân đọt luôn thôi
cứ vì bắt không nè của tôi luật khôn sáng tay thật thà chạm ở chân chui trong được sông tân chân chui mình thở ca America mình thở ca rồi rồng tân tài chân cả lấy nâng chân khu chui khuôn anh mình tầng cao phong tôi rồng tân ở chân một bộ pin của bác hạt luật khôn sáng cả đất nôm ạ cọ rồi bỏ luật khôn sáng tôi mình rồi tê chẳng hạn bạn thà luật khôn sáng quạt thay quạt là mặt đăng là gì ấy quạt sẽ phải tranh tua lê để trong hai thà tua lê cho nó quạt trong thà và mang sẽ chặt quạt tới phần phiên ở đây anh chưa bàn tê quạt chuôn là EBA tới cái đọ mà pay phía rồi mình toàn ban ăn ở vọt ở miền và sân tập hiếp hóa tỏ trăm đó khai xảy hai ngày đọc vi xảy hai nó miền tu với coronavirus nâng màu phim nâng có thưa ai Campuchia nâng bật bằng và thổ thiệt đàm tư tư tàng sông rồi hốt đo rung chạm nâng trời tại bật thuy chia bản đà bản đà và bò cam và co là hốt đo tới chất từ pi mơn nè ní dương át toàn rốt đo pê đài miền và thổ thiệt đàm vinh hai thật tá ca nòm chanh nâng ai nòm chanh ban rưu yàng ná bà kê đạ sầm phía đạ toàn là cam dương khuyên cắt đạch bạc ông pi ác sẽ mắt tập hiếp rồi bọc lộ quân sàn đại quát ấp che chia cò đại quát ấp miên chặt không bị sai đại quát mình chặt để chia là ca trông trơ à vậy đại quát nị dế nó cứ sắp tờ rương nị vô bài sắp xa quát tha à lơ ni mình thở ca Europe tê EBA quát mình khoa tê với nét từ tuôn khoa trơ mình đây nè sẽ phiệp ca đào thuôn thơm miên phiệp à sang bạn đừng nè cua nè từ cho trà trừ muối xả phiệp Europe mình mang dương nị dế bị ca cắt tục lực cầm sập hà nè cua na cầm đẹp chào tư cà chào bạc căn và đưa được cơm sọc hè ao cái nắp bạc sọc ruột chiết tầm ná cà làng bình tư bên nuôi dương nâng từ tua ban EBA đôi môn biết được thông từ lung từ liên chiêng môn thiết anh ấy bị đọc sai bài nhà hà mùi bất lộ hôn sai bài nhà hà mùi mình toàn đọc sai phong quát từ bỏ cất bài nhà hà mùi chết ở lớn nước quát vằn cò hơi sẽ phiệp ca mình bên giờ sọc máy này a di tiền mua vì bố ở sai từ cách chân đó mình ai tro tro mình ai cút cung chui ở bên tay cao của chia bàn này chẳng lục quân xã nó quạt miền của họ thống á đánh bưng vẹt để đưa chân để môi cất hay quạt American quạt ở rộng cháu là nó thua ở cái tên cao của chia ở khuôn thân nặng thống á lục quân xã quạt ở miền mà ở đây là tuôn khó trời to tại sao cua nặng và chia đi khai con cẩm lăng và đạp ở vốt xong bây giờ không ông chua cái đạp bạc của chia cho nó cứ thở thở dứt rồi thay lục quân xã quạt thở to ti bằng trọng là bạc quạt hai quát cất là riêng khu xa quá chúng ta chủng ngư Covid đọc ở buôn nâng muôn tu pinh chiếc lời ca tu chăm cái phốp lỗ quát non con quát phân bản này quát từ sông ai chân nô hơi chui thưa mấy bản tóc hơn bản này chủng ngư quát ngay na môi chắc quát ăn miên cất vì riêng bởi tích chết to là sao quát cất là riêng toàn luôn khu xa quát ẩm này quát trong tên ở nay ao cồn quan phải chia riêng tham ai sắp lưu vị tình yêu nhau mấy từ được con sáng ắt pha toàn là sao ai đam xăm đang xin là pe đây này gì ẩm pi chân gì ẩm pi ca triêm trường pro đầm bay đắt ra bị bắt sẽ được cảnh ní cao pi khai mini cứ trong khai mini cho nam pi pon đập bổn bốn lô con sáng ban bạc các hàng khay rái than đường cai tụm rong sẽ tập cách nỉ si chùm rơi đầm bay thôi chẳng ná ao nẹt vịn yộc nắng ban chẩn nánh cắt bẩn thoi lôi cầm tóc vây sập sà rập nắng hai lục ban sân nhà than nơi thang ngay tim mũi khay say hà khẳng mốc nỉ nương miên bằng hai năm pi cả cẩm nai tụm rong bị say nắng bẩn thay tiết đầm bay chui đo sải pan nhà hà sẽ tập cách nơi cổm ao việt đạp khang adam nơ thloab chi rót bẩn rơi cả xuống sẽ tập cách bị môn đá ta bờ sân chị đám căn ca nghe nó không bị say nên vinh ta cua thua chẳng mấy ai bà xa chính nít bà đám cực thà mình trâu trời trời thua ở vậy đã bị phúc lộ khi rung trăm mươi và tên cao của chị vì bước sai tật cạnh ca bị bị dỗ cứ ở sai lưu ca tục chạy ta ở vậy đã lộ hôn sai thua một tôi là bên này cứ mình bắt đầu ca tục chạy đó nét bị dỗ thông thông thành phong chung lụi thì họ thể muối mấy nít bảo mang ngay muốn ý miền ông ca bị phục lục ở mối chùa thảo World Justice Project kế quan tam đàn sạc thang là ca để dục bài sạc thang là ca thang tổ la ca thả ca miền ca cổ rục chức bạc nghi tờ rạp tế miền là bật tế mà rơi mà phay bẩm bay bật tế đàn kê bị nứt hay là tập hóa kê khơi khá bật tế cao của chiếc cư miền nghi tờ rạp toàn cả sọ cư thất là khăn ông lập đặt thân ạ
มาร้อยมาไพ่ปมเปิลเลือมาร้อยมาไพ่ปมใบคือจอกเกมาร้อยมาไพ่ปมใบติดจอกเกมันแจ้งก็คือเวเนซุเอลาสอบได้กับกงแต่ชัวร์จะบอลแต่เมียนจนประกาศมวยชัวร์มาดูโรโดยคนสร้างเรื่องกับกงแต่กลางกับหน้าโดยเฉพาะประเทศแต่เมียนจนประกาศกับกงแต่กลางกับหน้านั่นคือมิ่งมิเตอร์รับจอดอ่ะซะ เอาไว้เดี๋ยวคนสร้างหนี้เจ๊คือหนี้เจ๊คลายคลายแต่อ่ะไปเชื่อจะไปตายกวัดก็คลายคลายตลาดการกวัดก็คลายคลายอภิวัตกวัดก็คลายคลายอะไรนี่ก็รับกวัดก็คลายคลายจังหวัดทั่วไปก็คลายคลายเดี๋ยวอัตเตอร์มุกเต้เดี๋ยวอะไรนี่จะรามเต้กวัดมันไอ้จะเบาเหมือนชอบจะพอไปเชื่อเรียกไม้อัดเชื่อแต่ไปพบโลกอย่างมู้นละขนมอีไซส์แต่เต็กเดี๋ยวเทมันเยอะไปไหมอ่ะไซส์เลยการตกเจ็ด เมื่อลูกคนสายหนึ่งที่เอาไว้เสนอพ่อเอาไว้ในวันเลือกล้างคลายคลายแต่อ้อตั้งแต่นั้นตกเจ็บหน้าหน้ามองดีนิยมแต่หน้ามารอกซีตรมตรึงในประเทศกัมพูชาหน้าครมคนหน้าในเมียนและคณะอันตรายเชียดได้อัดตอกลางเงี้ยจูนปุลกอขมายอยู่เวชจนขมายในกบงแต่ฝากกลางเงี้ยรอกกลางเงี้ยช่วยเหมือนมันอะไรเมียนแต่ปัดปองกลางเงี้ยเทียด โดยสาการกรุบกรองเศรษฐกิจให้กรุบกรองนโยบายมันละเรื่องคณะปะสองครัวเชียร์เรื่องสำหรับที่ประเทศจะปัตย์ไตเรื่องแต่แอบจมวยจันเรื่องแต่ชั่วตัดอเมริกันตัดเอรอบนานาลองครัวคือประเทศไทยสโลตรังได้เชียร์นักลองครัวจะให้มันยืนตรายแต่ปโดนโยบายให้เบอร์บนสั้นเหมือนพร้อมแก้ครัวเจ๊เถิดแต่ปโดระบอบสักไทยแต่มาดองดังไปสองครัวมันเป็นสองครัวแต่เศรษฐกิจประเทศกัมพูชาเจ๊สองครัว ชีวเพียบรุ่นนึ่งระบบไปเชื่อประรับประมวยเรียนเนี่ยบักชมบัตรสมออกคนไอ้ดำสมแรงซีนนะได้บานพอดอลบัตรสัมเพียจุ่มวิญญาณการยุลเคยอย่างปีตัดเพียบรวมในสถานเพียบจองคลายในกัมพูชีชมบัตรสมจุ่มริบเลียไอ้ดำตรัมปันนัสันบัตรขอบคุณบัตรชีวเพียบบัตรโลกในเนื้อเติบแต่บานสดับบัตรสัมเพียระเวียงโลกมุงนเรศหนึ่งโลกสมแรงซีจุ่มวิญญาณอดอ่างระบบโลกคนแสนได้ทาเตรียมทาวิกาดำไปตุบสกัดวิบัติโควิด-19กาบัตรบังอีบีเอ บ้านโลนในเนียงกิติมิตรัยโลนในเนียงกำปองสดาปัจจุอาศัยไรปีรัตนีวัสินตอนสหรัฐอเมริกาปวดจิตจานกำปองปลุยบารอมกันแต่ครั้งปีการิจเรียดาในการฉลองจุ่มเงยโควิดดับรำบุญปวดคลาสจับประดามกัดบันทอยหรือเชี่ยวเวียงเตยตามตีประจมจนหนึ่งจับประดามเต็งเสบียงอาหารสต็อกตุกบรรทออกปีจำนวนเนี่ยฉลองจุ่มเงยในกัมพูชาบานการดาวจำนวนปรามเนี่ยอัญญาทอรวมเตียงเมดังนอมระบบกรองพนมเปญละคนแสนพ้อง แต่งแต่ประกาศตามประปวนสับสายขนมสลบทากรมอ้อยปวดรอดเมียนกาเพลคลาดปอนแต่เตยโจรวมกาเปียตุบสกัดการิเรียดาในจุ่มเงยโควิดดับประบุนนี่ดอยการะซาหนาไม้หนึ่งเรื่องสำอางนายอบานตรมเตยกิดเดิมตามเมียนมูลหาดไว้คลาดในนอมอ้อยปวดรอดในแต่เมียนกระไดบารอมถ้าตาประปวนสับสายเมียนตัวในตียางนาดำใบรวมจำนายขนมกาปอลปอดเมียนปัดติการิเรียดาในจุ่มเงยโควิดดับประบุนนี่บาดสมลงในเรื่องรงจำสดับหนึ่งโจรวมเวทีการเนสตาปัสซีสไรในยุบไง บาดสมลงในเรื่องรงจำสดับหนึ่งโจรวมเวทีการเนสตาปัสซีสไรในยุบไงสองนี้ได้นั่งจุดใจปีมูลเฮดในการเพย์คลายขนมจุ่มน้ำปูรสกะระในริเรียดาจุ่มเงยโควิดดับรำบุญนี้บาดสมออกคนบาดเจ็บบรรทอนเตียดนี้ขยมบาดแวนสมเม็ดสมจูนปอร์เมียนสังเข็บสำคัญสำคัญด้วยต่อเตย มนตรีสังคมสิเวลธาเพกีกระทรวงมหาดไทยบานบังฮันชันเตะเจียงมนมันเต็กขนองกาจองกายปลายฉบับสไดปีสมาคมหนึ่งองค์การมันแมนรัฐาพิบาลกลายเป็นดำเนินปฏิกรรมปีกรมสังคมสิเวลแต่อย่างนั้นในแต่เมียนเพียบควายกำหนดขณีได้ซาแต่องค์การคละบัญชีมติกรมตรอการเลือกล้างระบบเพกีคางรัฐาพิบาลบาดลงในเนจิติเมตรีจำนายเรื่องกัดกระไดลูกคำสุขาในฟิง ไอ้จะแกะรถตู้สหรัฐอเมริกประจำในกัมพูชาลูกผัดตริกเมอร์ฟีบ้านโจรวมตามดานสาวนากากัดกระไดเลยสำนอมเรื่องลูกกำศขาจีเล็กดำบงในไทยตีดับปีมีเนียกล่าวเจนปีสาวนากามนตรีกาตูดดอมเมนบัตปิซาตรูปนี้บ้านเจนมกจานจาวกาจัดประกันโดยขมิ้นมูลฐานระบายาทอกัมพูชีได้ทาสหรัฐอเมริกมิ้นจวบเปียป้อนขนมกลมรงระบายเรื่องลูกกำศขามนตรีกระทรวงยุติธรรมบนโต๊ะเนี่ยบอกปลายทาไอ้บอกมนตรี จำนายไอ้มนตรีตลาการถ้าคลุ้นมันได้เจ้าดำเล็กนุตีจำนายไอ้เรื่องเมโรโคโรนาในประเทศกัมพูชาเนวิงกระทรวงสุขาภิบาลบานเราเคยเนี่ยฉลองจมือโควิดดับประบุนปีการในบรรทายมติดขนมจมน้ำเนี่ยดำนาหกสัปเนี่ยได้ทั่วดำนาตามเนียเวติสโจมวยเกลื่อน
ដែលមានឈ្មោះថា Viking Cruise Journey ដែលចាក់ចេញពីប្រទេសវៀតណាមហើយបានចូលចតនៅទីរួមខេត្តកំពង់ចាមចំណែកអ្នកជំងឺទាំងពីរនាក់នោះជាជនជាតិអង់គ្លេសនិងជាប្តីប្រពន្ធនឹងគ្នាបាទលោកអ្នកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទវ៉ែនសុមេតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា